សឹងចែងសឹងជាប់សឹងពូកែសឹងល្បីហោហែសឹងគុំរូ នាងជាចង្ខុងវិស័យគ្រូ តែងតែគិតគូកេងស្រមៃ ចង់ឲ្យសឹងចេញចំណេញខ្ពង់ មានស័កមានយងឈ្មោះថ្លាថ្លៃ គ្រូប្រឹងបងរៀនគ្មានសំចៃ ស្រាវជ្រាវយំថ្ងៃស្វ័យសិក្សា ប្រឹងអានប្រឹងមើលប្រឹងសរសេរ ព្រឹត្តព្រៀងប្រឹងប្រែកិច្ចតែងការ រឹកវិធីសាំងច្បាំងយ៉ាងណា នាំជោគវាសនាសឹងទាំងឡាយ សៀវភៅច្បាប់ក្បួនឃ្លាំងគុំនិត គ្រូយកជាមិត្តចិត្តជាប់កាយ ប្រឹងក្រេបចេញជួងមិនចិនណាយ ចេញជាងចាយចាយសឹងគ្រប់គ្នា ចំណេញជំនាញខ្លួនជាគ្រូ គ្រូតែងគិតគូគ្រប់វេលា ព្រួងគ្រូជាឃ្លាំងផ្ទុកវិជ្ជា ជាធនាគារនៃខួរក្បាល សង្ឃឹមចែកចាយនៅចំណេញ ដែលខ្លួនបានចែងល្អត្រកាល ឲ្យសឹងស្រីប្រុងស្រងត្រដាល កេឈ្មោះភ្លឺច្រាលដូចពេជ្រឆ្នៃ បានជាបណ្ឌិតជាកងវ័យ អ្នកនេះពុនល្បីមានថ្វីដៃ អ្នកវិជាសង្ឃគ្រប់វិស័យ អ្នកប្រាជ្ញថ្លាថ្លៃតាមប្រាថ្នា ក្លាយជាជំទាវអាយុដំ ពេទ្យកយចៅក្រមតុងលាកា នាមើនកងសីថៃអុកញ៉ា ជាសង្ស្រាចាមេធាវី ពលលីងពេអឹមឬទាហាន លេខាស្មេស្មានតាមនាទី ជាអ្នកជំនួញអ្នករកស៊ី អ្នកខាង IT វិស្វក តារាសំដែងអ្នកចម្រៀង អ្នកភ្លេងឬជាងជំនាងល្អ អ្នកឆ្នៃម៉ាក់ម៉ូតជាបន្ត វាគ្មិនបវរបានវោហា គ្រូប្រឹងពង្រឹងគុណភាព បញ្ច្រាក់បញ្ជ្រាបវិជ្ជាការ ផ្ដល់នៅតំរែងនៅប្រាជ្ញា ដល់សឹងអាត្មាទាំង